ជាដំបូងខ្ញុំប្រកាសណាខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះថេរានុថេរគ្រប់ព្រះអង្គនឹងធ្វើការរាប់អានចំពោះប្រិមិត្តដែលជួយចិត្តតាមដានការអត្ថាធិប្បាយរបស់ខ្ញុំអំពីជីវប្រវត្តិអ្នកប្រាជ្ញខ្មែរយើងពីសម័យដើមនៅក្នុងគណៈពេលនេះខ្ញុំសូមធ្វើការអត្ថាធិប្បាយជីវប្រវត្តិរបស់លោកឯកឈឿនហៅតាមុកលោកតាមុកឈ្មោះដើមពិតប្រាកដគឺឯកឈឿនកើតនៅក្នុងឆ្នាំ1926គាត់បានប្ដូរឈ្មោះជាច្រើនដងលោកបានកើតនៅក្នុងភូមិត្រពាងធំស្រុកត្រាំកក់ខេត្តតាកែវជីវិតនិងការសិក្សារបស់លោកបានមករៀនបកលេខជំពូកនៅទីក្រុងភ្នំពេញហើយបានបួសជាព្រះសង្ឃផងជាខ្មែរឥស្សរៈនៅក្នុងឆ្នាំ1949ដល់ឆ្នាំ1951ដូចជាកែវពកដែរនៅក្នុងពេលខ្មែរឥស្សរៈតាមុកមានអង្គរៈគឺបែនសវណ្ណនិងពូឈួយគឺកែវពកជីវិតនិងទូនាទីនៅក្នុងបករបស់លោកតាមុកមេឥស្សរៈនៅតំបន់ត្រាំកក់ព្រៃកំបាសនិងចូលជាសមាជិកគណៈបកការងារកម្ពុជានៅក្នុងឆ្នាំ1963និងធ្លាប់ធ្វើជាសមាជិកសាលាបាលីជនពស់នៅទីក្រុងភ្នំពេញនៅក្នុងឆ្នាំ1970តាមុកមានមុខនេតិជាអ្នកទទួលខុសត្រូវដឹកនាំភស្តុភារនិងដឹកជញ្ជូនទ័ពនៃកងទ័ពខ្មែរក្រហមជាជនយងខ្នងខូខើនិងកាចសាហាវបំផុតមានបញ្ជាការឲ្យទ័ពទិសនិរតីតាមុកជាមួយនឹងមេខ្មែរក្រហមម្នាក់ទៀតអតីតខ្មែរឥស្សរៈដូចគ្នាដែលមានឈ្មោះថាកែវពកកើតនៅបារាយខេត្តកំពង់ធំដែលជាមេបញ្ជាការឲ្យទ័ពឧត្តរទិសជាអ្នកបញ្ជាឲ្យវាយគំទេចយ៉ាងសាហាវនៅឧដុង្គអតីតរាជធានីខ្មែរនៅថ្ងៃទី18មិនិនាឆ្នាំ1974ដោយបានដុតផ្ទះកាប់សម្លាប់អ្នកស្រុកគីដេញអ្នករាជការទាហានសាធារណរដ្ឋខ្មែរចំនួន20000នាក់ឲ្យចេញពីឧដុង្គនៅស្រុកអង្គរជ័យទាំងមូលទ័ពកែវពកធ្វើទារុណកម្មមនុស្សយ៉ាងតិច30000នាក់ទៅ50000នាក់នៅខេត្តកំពង់ចាមទ័ពតាមុកនិងទ័ពកែវពកឃើញយួនមិនបានទេនៅក្នុងឆ្នាំ1978ពេលដែលទ័ពយួនវាយចូលស្រុកខ្មែររួចដកទៅវិញតាមុកសុនសេនបានចោទទ័ពពពាថាខ្មាំងក្បាលយួនបានបញ្ជាឲ្យសម្លាប់យ៉ាងតិច10000នាក់ខ្មែរក្រហមដូចគ្នាជាសមមិត្តគាត់បាននិយាយថាតាមុកបានចូលរួមសម្លាប់ពួកនេះផ្ទាល់តែម្ដងពេលដែលទ័ពយួនលុកលុយកម្ពុជាទ័ពតាមុកបានដកខ្លួនទៅតាំងនៅខេត្តព្រះវិហារមកដុំអន្លង់វែងនៅក្នុងឆ្នាំ1979នៅដើមឆ្នាំ1980ថ្វីត្បិតតែគាត់ទទួលរងគ្រោះថ្នាក់ផ្ទុះមានដាច់អស់ជើងម្ខាងតែគាត់នៅតែជាជនខ្លាំងដដែលគឺជាអគ្គមេបញ្ជាការប្រម៉ែប្រមូលទ័ពខ្មែរក្រហមទាំងអស់នៅក្នុងឆ្នាំ1994កងទ័ពរដ្ឋាភិបាលភ្នំពេញបានទៅវាយអន្លង់វែងប្រពន្ធតាមុកស្លាប់នៅពេលនោះហើយរឿងដែលមិនជឿមិនបានគឺតាមុកដែលបានឲ្យកូនទាហាននាំឆ្អឹងប្រពន្ធរបស់គាត់ទៅតម្កល់នៅស្រុកកំណើតនៅខេត្តតាកែវវិញដោយសុវត្ថិភាពបន្ទាប់ពីកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីសនៅក្នុងឆ្នាំ1991កងទ័ពខ្មែរក្រហមដែលសេះសល់ស្មោះត្រង់នឹងពលពតប្រមាណពី3000នាក់ទៅ6000នាក់ស្ថិតនៅក្រោមបញ្ជាការតាមុកបានមកប្រជុំផ្ដុំនៅម្ដុំភ្នំម៉ាឡៃខេត្តមន្ទីរមានជ័យតាមុកបានត្រូវចាប់ខ្លួននៅក្នុងឆ្នាំ1999នៅអន្លង់វែងជីវិតនិងការទទួលមរណភាពរបស់លោក3ឆ្នាំក្រោយមកតុលាការបានចោទតាមុកពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិឧក្រិដ្ឋកម្មសង្គ្រាមនិងមនុស្សឃាតតាមុកបានត្រូវស្លាប់ដោយគៀងបេះដូងនៅមន្ទីរពេទ្យភ្នំពេញនៅក្នុងថ្ងៃទី21កក្កដាឆ្នាំ2006នៅក្នុងអាយុ80ឆ្នាំជាចុងក្រោយក៏សូមធ្វើការអរគុណចំពោះបងប្អូនខ្មែរយើងទាំងអស់ដែលមានភក្ដីភាពចំពោះទឹកដីក៏ដូចជាប្រវត្តិសាស្ត្រនិងមានភក្ដីភាពចំពោះរាល់វីដេអូរបស់យើងដូច្នេះសូមបងប្អូនជួយចុច like Subscribe និង Share វីដេអូនេះទាំងអស់គ្នាសូមអរគុណ